ចា៎នាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូននៅតាមតានិយមស្ដាប់ព័ត៌មាននៅក្នុងសង្គម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទថ្មីមកជម្រាបជូនពុកម៉ែបងប្អូនទស្សនាស្ដាប់ចា៎ដែលមានចំណងជើងថាខ្លាំងបាត់នារីក្លាហានបើកឡានមិនព្រមឈប់ទាល់ពេលសមត្ថកិច្ចហៅបែរជាខឹងសមត្ថកិច្ចថយរត់ចា៎ថយឡានបុកបង្គោលភ្លើងហើយថែមទាំងជេរប្រមាថសមត្ថកិច្ចទៀតចា៎តើគាត់មានសម្ដីយ៉ាងណាខ្លះក៏សូមពុកម៉ែបងប្អូនទស្សនាជាមួយនឹងអត្ថបទជាមួយនឹងនាងខ្ញុំចា៎តាមមុននឹងធ្វើការអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីថ្មីបន្ថែមទៀតចា៎កំពុងស្ពឺស្ត្រីជើងខ្លាំងម្នាក់ត្រូវបានសមត្ថកិច្ចហៅត្រួតពិនិត្យថយចាស់រថយន្តនៅតាមដងផ្លូវស្រាប់តែខឹងសមត្ថកិច្ចក៏បានបើករថយន្តថយក្រោយបំរុងចង់បើកកិច្ចចេញពីនគរបាលចរាចរណ៍ផ្លូវគោកពេលដែលកំពុងរឹតបន្តឹងនៅលើដងផ្លូវក៏បានប៉ះចាជាមួយនឹងមកុលផ្លាកសញ្ញារួចបានចុះពីរថយន្តហើយស្ដីបន្ទោសដាក់សមត្ថកិច្ចទៅវិញថាមិនមិនចេះមើលទៅវិញហេតុការណ៍មួយនេះបានកើតឡើងនៅចានៅតាមបណ្ដាយផ្លូវជាតិលេខ4មុខមន្ទីរសាធារណៈកាលខេត្តកំពង់ស្ពឺចាក្នុងនោះដែរបើយោងតាមរយៈប្រភពព័ត៌មានគេហទំព័រចា Facebook Page ស្នងការចាស្នងការនៅកណ្ដាលឋានចានគរបាលខេត្តកំពង់ស្ពឺបានសរសេរប្រាប់ឲ្យដឹងពីដំណើររឿងមួយនេះឲ្យដឹងថារថយន្តមួយគ្រឿងចាម៉ាក Hyundai ផ្លាកលេខភ្នំពេញ 2AN 9118ពណ៌ទឹកប្រាក់ធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ4ពីទិសខាងលិចទៅទិសខាងកើតចាលុះមកដល់គោលដៅភ្លើងចាគោលដៅភ្លើងស្ទប់មុខមន្ទីរសាធារណៈការខេត្តកំពង់ស្ពឺចំណុចគោលដៅត្រួតពិនិត្យការអនុម័តច្បាប់ចរាចរណ៍ផ្លូវគោករបស់នគរបាលចរាចរណ៍នៃស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺត្រូវបានកម្លាំងនគរបាលចរាចរណ៍បញ្ជាឲ្យរថយន្តចូលខាងដើម្បីត្រួតពិនិត្យកាលពីវេលាម៉ោង 10:20 នាទីនាព្រឹកថ្ងៃទី17ខែមករាឆ្នាំ2020រថយន្តបានបត់ចូលតាមការបញ្ជារបស់មន្ត្រីនគរបាលចរាចរណ៍និងបានឈប់ប៉ុន្តែមិនបានចុះពីលើរថយន្តនោះទេស្រាប់តែអ្នកបញ្ជាថយបានបើកយន្តអចាស់បើកថយក្រោយភ្លាមមួយរំពេចហាក់ដូចជាមានបំណងចង់រត់គេចទៅវិញចាចៃដន្យរថយន្តលឿនពេកចាថយលឿនពេកមិនបានប្រុងប្រយ័ត្នក៏បុកបង្គោលភ្លើងសញ្ញាប្រុងប្រយ័ត្នពណ៌ទឹកក្រូចចាដែលដាក់បំភ្លឺសម្រាប់ជាសញ្ញាបញ្ជាក់ប្រាប់អ្នកធ្វើដំណើរឲ្យមានការប្រុងប្រយ័ត្ននិងបន្ថយល្បឿនចំពោះគោលដៅនៅខាងមុខក្រោយពីបង្កគ្រោះថ្នាក់រួចបើកចាអ្នកបើករថយន្តបានបើកទ្វារចុះមកចាក៏ស្រែកថាឲ្យនគរបាលមិនចេះមើលហេតុអីយកបង្គោលមកដាំនៅលើផ្លូវរកងាប់អីអាណាមើលបើចាអាណាមើលអីកន្លែងនឹងនគរបាលអង្គុយមិនចេះចាំប្រាប់គេចាគាត់និយាយថានគរបាលអង្គុយមិនចេះចាចាំប្រាប់គេលោកព្រះចាស្ត្រីម្នាក់នេះពិតជាចម្លែកក្នុងចម្ពោះចាមនុស្សរស់នៅលើភពផែនដីនេះរងចាំលទ្ធផលបង្ហាញឈ្មោះនៅពេលក្រោយចាចាស្នងការដ្ឋានគាត់បង្ហោះបានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនអត្តបតចាខ្ញុំអក៏អានបានបញ្ចប់ទៅហើយចាជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនតាមដានតាំងពីដើមដល់ចប់ហើយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាសូមអរគុណ